បាទសួស្តីគុំប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel Server ក៏បាននាំមកជូននូវអត្ថបទថ្មីមួយទៀតហើយបាទគឺសំជា Fan ដែលស្រឡាញ់អ្នកនាងកុងច័ន្ទស្រីមុំមែនតែនបាទហួសថ្ងៃទៅហើយតែអ្នកគ្រប់គ្រងនៅតែ Surprise ដល់ Grab 8ទៀតបាទចង់ដឹងថាអត្ថន័យពិតស្ដាយយ៉ាងណាយើងទៅមើលទាំងអស់គ្នាបាទភ្នំពេញអ្នកគាំទ្របានធ្វើឲ្យអ្នកម្ដាយសម័យថ្មីរូបស្រស់អ្នកនាងកុងច័ន្ទស្រីមុំរំភើបខ្លាំងពេលពួកគេនាំគ្នាទៅសុប្រាយដល់បន្ទប់មន្ទីរពេទ្យខណៈដែលតារាស្រីរូបនេះទើបនឹងសម្រាកូនរួចទឹកចិត្តរបស់អ្នកគាំទ្របានធ្វើឲ្យនាងញញឹមបិទមាត់មិនចិត្តពេលបានឃើញអ្នកគាំទ្រស្រឡាញ់និងចូលចិត្តរូបនាងយ៉ាងខ្លាំងក៏ទោះបីជាខូបកំណត់របស់តារារូបនេះបានកន្លងផុតទៅប៉ុន្មានថ្ងៃក៏ដោយមិនត្រឹមតែប៉ុណ្ណោះទង្វើរបស់ពួកគេបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមសេរីបាទសន្តោសបណ្ដាញសង្គមសរសើរគ្រប់គ្នាដោយមិនបានភ្លេចថ្ងៃពិសេសរបស់នាងថែមទាំងពួកគេមកសុប្រាយដល់មន្ទីរពេទ្យតែម្ដងបាទទោះបីជាហួសថ្ងៃក្តីបាទគួរបញ្ជាក់ផងដែរតារាថាតារារូបនេះកំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យខណៈដែលនាងទើបនឹងសម្រាកូនរួចមុនថ្ងៃកំណើតនាងមួយថ្ងៃពោលគឺថ្ងៃទី9វ៉ាសុតោថ្ងៃទី6ខែកក្កដានេះហើយបាទកុំឲ្យខាតពេលយូរយើងទៅទស្សនារូបភាពខាងក្រោមទាំងអស់គ្នាបាទសម្រាប់ព័ត៌មាននេះក៏ Channel Server សូមបញ្ចប់ត្រឹមពេលនេះបាទសូមបបាយអារម្មណ៍របស់ទស្សនិកជនមកតាមដាននៅព័ត៌មានទី2ម្ដងបាទបាទសម្រាប់ព័ត៌មានទី2នេះគឺតកតងទៅនឹងអត្តបទមួយទៀតគឺធ្លាប់តែឃើញឈិនសៀវម៉ៃបញ្ចេញដើមត្រង់ដល់ក្រងឈុតប្រពៃណីគឺស្អាតប្លែកតែម្ដងបាទគឺកញ្ញាឈិនសៀវម៉ៃបាទបាទទោះជា3បាទសន្តោសបាទទោះ3ជាកញ្ញាឈិនសៀវម៉ៃជាតារាសម្ដែងដែលទើបនឹងប្រឡូកក្នុងវិថីសិល្បៈក៏ពិតមែនតែនាងមានការគាំទ្រខ្លាំងលើអាជីពជាតារាសម្ដែងរបស់នាងដោយនាងទទួលបានការចាប់អារម្មណ៍ខ្លាំងរាល់ការស្លៀកពាក់របស់តារាស្រីរូបនេះវិញគឺតែងតែមានភាពទាក់ទាញនិងមិនរំលងពីខ្សែចក្ខុប្រិយមិត្តឡើយបាទទោះបីជាកញ្ញាឈិនសៀវម៉ៃភាកច្រើនចូលចិត្តនិយមជាមួយនឹងម៉ូដសម្លៀកបំពាក់បែបសិចស៊ីក៏ពិតមែនតែมันអាចឈ្នះឈុតប្រពៃណីបានឡើយជាក់ស្ដែងកាលពីពេលថ្មីៗនេះគេសង្កេតឃើញថាកញ្ញាឈិនសៀវម៉ៃបានស្លៀកសម្លៀកបំពាក់ក្នុងបែបបុរាណដែលជាឈុតប្រពៃណីជាតិខ្មែររបស់យើងដោយមើលទៅនាងពិតជាមានសម្រស់ស្អាតប្លែកមែនទែនក្នុងនោះផងដែរអ្នកគាំទ្រជាច្រើនបាននិយាយអំពីនាងពីក្រោយពីឃើញនាងក្រងឈុតបែបនេះបាទចំពោះព័ត៌មាននេះ Channel Tevat ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណនៅតាមការតាមដាននៅ Channel Tevat បាទសូមអរគុណសូមជម្រាបលា